នៅឯស្រុកស្អាតនៃខេត្តកណ្ដាលនៅវិញគឺពាក់ព័ន្ធទៅនឹងករណីគ្រឿងញៀនគឺថាស្ត្រីម្នាក់ត្រូវបានកម្លាំងអាវុធហត្ថស្រុកស្អាតក្រោមការបញ្ជាផ្ទាល់ពីមេបញ្ជាការកងរាជអាវុធហត្ថខេត្តកណ្ដាលចាប់ឃាត់ខ្លួនរកឃើញគ្រឿងញៀនមួយចំនួនគណៈដែលជនសង្ស័យម្នាក់ទៀតដែលត្រូវជាប្តីបានគេចខ្លួនការឃាត់ខ្លួនជនសង្ស័យនេះធ្វើឡើងកាលពីរសៀលថ្ងៃទី26ខែវិច្ឆិកាម្សិលមិញនៅចំណុចព្រៃតាសៅភូមិព្រៃតាសៅឃុំស្វាយប្រទាលស្រុកស្អាតខេត្តកណ្ដាលសមត្ថកិច្ចបានរកឃើញថាជនសង្ស័យមានឈ្មោះប្រុសស្រីភ័ក្រភេទស្រីអាយុ25ឆ្នាំចំណែកឯជនសង្ស័យជាប្តីមានឈ្មោះជីសុភ័ក្របាទអាយុ28ឆ្នាំមុនពេលកើតហេតុគណៈដែលកំពុងល្បាតចេញតាមមូលដ្ឋានក៏ប្រទះឃើញជនសង្ស័យទាំងពីរនាក់ហាក់មានការសង្ស័យក៏គាត់សួរនាំហើយក៏ឆែកឆេររកឃើញគ្រឿងញៀនប្រភេទមាតកកចំនួន7កញ្ចប់គណៈដែលសមត្ថកិច្ចរវល់ឆៃឆេជនសង្ស័យជាប្តីបានជិះម៉ូតូគេចខ្លួនបាត់ស្រមោលក្រោយពេលកើតហេតុជនសង្ស័យនឹងវត្ថុតាងត្រូវបានសមត្ថកិច្ចបញ្ជូនខ្លួនមកសួរនាំដើម្បីតាមចាប់ខ្លួនជនសង្ស័យជាប្តីមកផ្តន្ទាទោសតាមផ្លូវច្បាប់